ចង់រកស៊ីក្នុងវិស័យអចលនទ្រព្យក៏ដូចជាវិស័យផ្សេងៗបងប្អូនត្រូវតែមានជំនាញក្នុងការចេះប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាព្រោះថាប្រព័ន្ធបច្ចេកវិទ្យាអាចជួយផ្នែកវិស័យខ្លួនយើងផ្ទាល់ហ្នឹងក៏ដូចជាក្រុមហ៊ុនយើងផ្ទាល់ហ្នឹងគឺរីកចម្រើនបានលឿនអញ្ចឹងបច្ចេកវិទ្យា គឺសារៈសំខាន់ណាស់មិនថាធំថាក្នុងវិស័យអចលនទ្រព្យទេសូម្បីតែប្រទេសជាតិសូម្បីតែសកលលោកហ្នឹងក៏ត្រូវតែប្រើបច្ចេកវិទ្យាដែរដើម្បីធ្វើយ៉ាងណាឲ្យសមរណកម្មរបស់យើងហ្នឹងវាដើរទៅលឿនណាដូចទីចំណែងមានប្រសាសន៍អញ្ចឹងថាឥឡូវនេះប្រព័ន្ធបច្ចេកវិទ្យាដើរដល់4ចុចបានអញ្ចឹងបងប្អូនដែលចង់ជោគជ័យលឿនបាទបងប្អូនត្រូវចេះប្រើបច្ចេកវិទ្យា ចឹងថ្ងៃនេះគឺខ្ញុំអាចបន្ថែមទៅលើពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់អេបបាទអេបមានន័យថាបងប្អូនមួយចំនួនគាត់នៅមានការអត់ស្គាល់ថាតើការប្រើអេបនៅក្នុងវិស័យប្រព័ន្ធបច្ចេកវិទ្យានឹងគួរប្រើអេបអីខ្លះបាទគួរប្រើអេបអីខ្លះអញ្ចឹងដូចជាបងកំថងក៏បានមានប្រសាសន៍ដែរថានៅក្នុងប្រព័ន្ធបច្ចេកវិទ្យាគឺត្រូវមានអេបជំនួយបាទដូចជាការវាស់វែងបាទ មែនឈួរដូចជាការកំណត់ទីតាំងបាទភីងលូខេសិនភីងអេផ្សេងៗហ្នឹងក៏សិតតែប្រព័ន្ធបច្ចេកវិទ្យាអញ្ចឹងថ្ងៃនេះគឺខ្ញុំអាចណែនាំអេបមួយទៀតនៅក្នុងស្មាតហ្វូនរបស់បងប្អូនគឺ my map ចឹងនៅក្នុងនោះគឺជា platform មួយសម្រាប់ឲ្យបងប្អូននៅក្នុងវិស័យអចលនទ្រព្យតាក់ទងជាមួយនឹងការធ្វើ listing បាទការធ្វើ listing បងប្អូនអាចផ្អញបាទអាចផ្អញអចលនទ្រព្យរបស់បងប្អូននៅក្នុងម៉ាប់ហ្នឹងតែម្ដងអញ្ចឹងបងប្អូនឆ្ងល់ថាតើគេប្រើម៉េចចឹងនៅពេលដែលបងប្អូន register តែប៉ុន្តែវាមានគេហៅថាfunction for វាបើសិនជាបងប្អូនអាចចាប់ដើម start បងប្អូនគួរតែប្រើ free សិនគេអាចប្រីឲ្យបងប្អូនអញ្ចឹងមានន័យថានៅពេលដែលបងប្អូនដឹងថាតើអ្នកអចលនទ្រព្យមកកន្លែងហ្នឹងដែរគាត់ចង់លក់បាទដែរគាត់ចង់លក់ឬក៏កង់ចង់ជួលបងប្អូនអាចភីង location ហ្នឹងសិនភីង location ហ្នឹងហើយបងប្អូនដាក់ description នៅក្នុង app ហ្នឹងហើយបងប្អូនអាចថតរូបបាទអាចថតរូបហើយបងប្អូនអាចសេវទុកអញ្ចឹង description ហ្នឹងវាពាក់ព័ន្ធជាមួយនឹង ព័ត៌មានអចលនទ្រព្យដែលបងប្អូនត្រូវបញ្ចូលហ្នឹងមានទាំងទំហំមានទាំងតម្លៃមានទាំងការវិលតម្លៃបឋមអីផ្សេងៗទាំងអស់ហ្នឹងគឺបងប្អូនអាចដាក់ចូលបានបន្ទាប់មកបងប្អូនអាចថតរូបមួយសន្លឹកឬក៏ពីរសន្លឹកដើម្បីដាក់ចូលក្នុងហ្នឹងអញ្ចឹងនៅពេលដែលបងប្អូនធ្វើការជួបភ្ញៀវនៅពេលដែលបងប្អូនធ្វើការជួបភ្ញៀវបងប្អូនគ្រាន់តែទាញ my app ហ្នឹងចេញមកបាទmy map ហ្នឹងចេញមកបងប្អូនចង់ដឹងថាតើសង្កាត់ទូទៅពូងហ្នឹង មានអចលនទ្រព្យណាខ្លះដែលបងប្អូននៅក្នុងដៃបងប្អូនបាទព័ត៌មានទាំងអស់ក្នុងដៃបងប្អូនអញ្ចឹងបងប្អូនអាច search វាបានងាយស្រួលមែនតើអញ្ចឹងគាត់ថា zoom វាចេញមកគឺតាក់ទងជាមួយនឹងអចលនទ្រព្យដែលយើងមានគឺមានលេខ code មានអី detail របស់យើងដែលបានយើងដាក់ជូនអាចឲ្យភ្ញៀវមើលបានហើយក៏យើងអាច share ទៅជា social media ដែរបាទ share ទៅឲ្យភ្ញៀវអតិថិជនរបស់គាត់តាមរយៈ social media តាមរយៈ page តាមផ្សេងៗហ្នឹងអញ្ចឹងវាមានភាពងាយស្រួលអាហ្នឹងសាមញ្ញសាមញ្ញហើយបងប្អូនត្រូវចេះអាកលឹះអញ្ចឹងដើម្បីឲ្យមានភាពងាយស្រួលដែរបាទភាពងាយស្រួលនៅក្នុងការលក់ដូចគ្នាបាទលក់ដូចគ្នាដែរអញ្ចឹងអានេះគឺជាគេហៅថាជំនួយទេជាជំនួយក្នុងការដែលបងប្អូនអត់ចាំបាច់ត្រូវចំណាយ អញ្ចឹងបងប្អូនមានស្មាតហ្វូនហើយបងប្អូនដោនឡូតទៅបងប្អូនអាចប្រើបានបាទប្រើបានដូចគ្នាបាទចា៎អរគុណមកនៅក្នុងនោះដែរពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់លើកមុនបងបានបង្ហាញអំពីបច្ចេកវិទ្យមួយចំនួនដូចជា គុណតម្លៃអ្វីខ្លះដែលបច្ចេកវិទ្យានឹងផ្ដល់ជូនចំពោះក្រុមហ៊ុនក៏ដូចជាអ្នករកស៊ីនៅក្នុងវិស័យអចលនទ្រព្យដើម្បីគាត់ថាព្រោះថាប្រធានបំផុតរបស់យើងគឺរបៀបដូចរៀងចាក់ដោតអន្តេថាបើចង់រកស៊ីនៅក្នុងវិស័យអចលនទ្រព្យត្រូវចេះប្រើប្រាស់បច្ចេកវិទ្យាដូច្នេះថាតើពាក់ព័ន្ធជាមួយនឹងគុណតម្លៃវិញម្ដងថាតើបច្ចេកវិទ្យាជួយអ្វីខ្លះចា៎បាទជាការពិតគុណតម្លៃនៅក្នុងការប្រើប្រាស់បច្ចេកវិទ្
ឆ្លាតវៃលះហាស់តន់ចិត្តតន់សភាពការអញ្ច
ឹងមានន័យថាវាជួយការងាររបស់បងប្អូនហ្នឹងឲ្យច្បាស់លាស់បាទឲ្យលឿនជាពិសេសមានន័យថាដើរតាមសម័យកាលរបស់គេបើសិនជាអតិថិជនរបស់បងប្អូនគាត់គឺជាមនុស្សដែលចូលចិត្តគេហៅថាប្រព័ន្ធបច្ចេកវិទ្យាដែរអញ្ចឹងបើសិនជាបងប្អូនមិនដល់កម្រិតរបស់អតិថិជនទេបងប្អូននឹងពិបាកក្នុងការ close deal ជាមួយពួកគាត់បាទគេពួកគាត់អញ្ចឹងគាត់អត់ចង់មើលរាល់ឯកសារដែលសរសេរដោយដៃឬក៏ដៃដែលមានគំនូសគូសវាជាផែនទីឬក៏ទីតាំងនៅក្នុងកណ្ដាលអញ្ចឹងសម័យឥឡូវដូចបងប្រាប់ថាអតិថិជនគេសួរដល់ប្រហែលថាបើសិនជាអាចចូលអ្នកទ្របអូនចង់លក់ហ្នឹងទីតាំងនៅឡើយណាបើសិនជាសម័យមុនគាត់ត្រូវជីកទៅមើលណាជីកទៅមើលហើយទៅនាំទៅមើលម្ដងទៅពីរដងប៉ុន្តែឥឡូវនេះអតិថិជនគឺអាចងាយស្រួលមែនតើងាយស្រួលមែនតើគ្រាន់តែភីងផ្ញើ location ទៅគឺគាត់អាចមើលតាម Google Map បានណា Google Map បានណាអញ្ចឹងឯងបានថាសំខាន់ណាស់ក្នុងការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យានៅក្នុងវិស័យចរណត្របគឺផ្ដល់ភាពងាយស្រួលដល់ភាពងាយស្រួលរហ័សឲ្យជឿជាក់បានទៀតជឿជាក់បានទៀតបានជឿជាក់បានទៀតអញ្ចឹងយើងអាចក្នុងមួយថ្ងៃពីមុនយើងធ្លាប់ធ្វើការបាន2 case ឬក៏3 case ប៉ុន្តែបើយើងប្រើប្រព័ន្ធបច្ចេកវិទ្យាជំនួយយើងអាចបានច្រើនជាងនឹងទៀតយើងមានពេលវេលាច្រើនក្នុងការធ្វើការងារហ្នឹងបាទជួយសន្សំពេលបាទសន្សំពេលវេលាបាទចា៎តាមការសង្កេតក៏ដូចជាការវិភាគបបងដែលជាស្ថាបនិករបស់ក្រុមហ៊ុនបច្ចេកវិទ្យាធំជាងគេតែម្ដងចា៎ឈានមុខគេនៅក្នុងប្រជាណាចក្រកម្ពុជាពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនអចលនទ្រព្យឃើញថាអត្រានៃការប្រើប្រាស់បច្ចេកវិទ្យាហ្នឹងមានកម្រិតខ្ពស់ឬក៏នៅកម្រិតមធ្យមនៅឡើយបងបាទសម្រាប់ក្រុមហ៊ុនមួយចំនួនដែលគាត់បានរៀបចំ SOP របស់ក្រុមហ៊ុនគាត់រួចរាល់ហើយក៏គាត់មានទីផ្សារក្នុងការកសាងគេឈ្មោះរបស់គាត់គឺ 70% ដែលគាត់កំពុងតែបានប្រើនៅក្នុងប្រព័ន្ធបច្ចេកវិទ្យាគ្រប់គ្រងអញ្ចឹងប្រព័ន្ធបច្ចេកវិទ្យាមិនមែនដោតតែទៅលើប្រព័ន្ធ Digital ទេប្រព័ន្ធបច្ចេកវិទ្យាក៏ដោតទៅលើការគ្រប់គ្រងរបស់ក្រុមហ៊ុនដែរអញ្ចឹង NSO ជាការពិតណាស់ជាក្រុមហ៊ុនមួយដែលយើង provide ដែលជំនាញរបស់យើងគឺ provide ទៅលើ system management តាក់ទងជាមួយនឹងវិស័យអចលនទ្រព្យការគ្រប់គ្រងបាទការគ្រប់គ្រង operation របស់វិស័យអចលនទ្រព្យអញ្ចឹងការគ្រប់គ្រង operation នៅលើវិស័យអចលនទ្រព្យដូចខ្ញុំបានមានប្រសាសន៍កាលពីប្រហែលមួយសប្តាហ៍មុនអញ្ចឹងថាគេមានការគ្រប់គ្រងទៅលើការអភិវឌ្ឍក្រុមហ៊ុនអភិវឌ្ឍដូចជាក្រុមហ៊ុនអភិវឌ្ឍដីឡូក្រុមហ៊ុនអភិវឌ្ឍលំនៅឋានឬក៏ក្រុមហ៊ុនអភិវឌ្ឍខុនដូអីជាដើមហ្នឹងគឺត្រូវតែមាន system ជំនួយក្នុងការ operation របស់គាត់បច្ចេកវិទ្យាដែលជួយនៅក្នុងការជួយឲ្យ business គាត់លឿនជាពិសេសផ្នែកលក់ដូចជាផ្នែក sale ផ្នែកអីចឹងគឺមាន CRM សម្រាប់ជួយគឺមានប្រព័ន្ធ app ដែលនៅក្នុង Android ឬក៏ iOS ដែលគេមាន bill មក technology ថ្មីថ្មីថ្មីច្រើនដែលពួកគាត់ត្រូវដឹងអញ្ចឹងវាគាត់ទៅបូកផ្សំគ្នាមានន័យថាប្រព័ន្ធបច្ចេកវិទ្យាមានច្រើនប្រភេទបាទបើសិនជាយើងនិយាយពីការតាក់ទងជាមួយនឹងការគ្រប់គ្រងក្រុមហ៊ុនគឺប្រើជា system ប៉ុន្តែបើសិនជាប្រតិបត្តិការសម្ញប្រតិបត្តិការចង់ឲ្យលឿនប្រតិបត្តិការដែលទំនើបគេប្រើនៅក្នុង digital បាទប្រព័ន្ធ digital វិញបាទចាបើសមមាត្រទៅនឹងភាគរយដែលក្រុមហ៊ុនភាគច្រើនគឺ 70% ទៅហើយដែលប្រើប្រាស់បច្ចេកវិទ្យាងាកទៅមើលហានិភ័យវិញថាតើអាចនឹងមានហានិភ័យទេបើសិនជាគាត់របៀបនៃការប្រើប្រាស់បច្ចេកវិទ្យារបស់គាត់អត់ត្រូវនឹងស្តង់ដាររបស់បច្ចេកវិទ្យាតែម្ដងបងចា៎បាទជាការពិតមានន័យថាបច្ចេកវិទ្យាដើរតួសំខាន់ណាស់ក្នុងការអភិវឌ្ឍក្រុមហ៊ុនគាត់ហ្នឹងឲ្យមាននិរន្តរភាពឲ្យមានស្ថិរភាពឲ្យ brand របស់គាត់ហ្នឹងដើរលឿនប៉ុន្តែក៏មានហានិភ័យខ្ពស់ដែរប្រសិនបើគាត់ប្រើបច្ចេកវិទ្យាខុសគោលដៅមានន័យថានៅពេលដែលគាត់ចងក្នុងការប្រព័ន្ធគ្រប់គ្រងរបស់គាត់ហ្នឹងអាចនឹងខុសបច្ចេកទេសណាមួយធ្វើឲ្យគាត់ខាតបង់វិញបាទធ្វើឲ្យគាត់ខាតបង់ដោយសារអីអាចនឹងមានភាពរាំងស្ទះអាចនឹងភាពរាំងស្ទះហើយនឹងបាត់ទំនុកចិត្តពីអតិថិជនដែរដូចជាឧទាហរណ៍ក្នុងការប្រតិបត្តិការតាក់ទងជាមួយនឹងការបង់រំលោះបាទបង់រំលោះអញ្ចឹងប្រព័ន្ធ system ក្នុងការគ្រប់គ្រងគឺការ collector តាមបែប finance បាទតាមបែប finance អញ្ចឹងកាលណាដែលគាត់ជ្រើសរើស system មកខុសគាត់ធ្វើរំលោះនៅក្នុង system របស់គាត់ខុសគាត់ចេញអត្រាឲ្យទៅអតិថិជនខុស
អញ្ចឹងក៏មានភាពប៉ះពាល់ដែរមានភាពបញ្ហាដែរហើយណាវិញមួយទៀតគឺនៅពេលដែលប្រព័ន្ធបច្ចេកវិទ្យានោះมันបានគ្រប់ជ្រុងជ្រោយក្នុងការប្រើប្រាស់ស្តង់ដាររបស់ក្រុមហ៊ុនដូចជាមានចំនួនផ្ទៃក្នុងអាចនឹងមានចំនួនផ្ទៃក្នុងដោយសារប្រព័ន្ធហ្នឹងគឺការ collect data មកខុសបាទការ collect data មកខុសអញ្ចឹងដូចជាកម្រៃជើងសារក៏គាត់អាចកែនីខុសដែរគាត់អាចកែនីខុសដែរអញ្ចឹងធ្វើឲ្យវាបាក់ទំនប់ចិត្តពីអ្នកប្រើប្រាស់ដូចជាអតិជនដែរបាទអញ្ចឹងហានិភ័យក៏ខ្ពស់ដែរបងប្អូនអញ្ចឹងនៅពេលដែលបងប្អូនសម្រេចចិត្តថាតើក្រុមហ៊ុនដែល provide ទៅលើ system អាចណាត់ទ្របហ្នឹងគាត់មានជំនាញដល់កម្រិតម៉ានបាទមានជំនាញដល់កម្រិតម៉ានព្រោះជាការប៉ុណ្ណាវាមានសារៈសំខាន់ប្រសិនបើបងប្អូនប្រើត្រូវបាទចាអញ្ចឹងបានន័យថារាល់កំហុសឆ្គងដែលការប្រើប្រាស់បច្ចេកវិទ្យាទទួលរងនៅហានិភ័យគឺដោយសារតែការជ្រើសរើសអ្នក support ណាបានអ្នក build system នឹងឲ្យគឺអត់ត្រូវនឹង standard ស្តង់ដារបាទអូខេអញ្ចឹងបើសិនជាក្នុងករណីក្រុមហ៊ុន provide មកល្អហើយអាចនឹងមានបញ្ហាបន្តទៅទៀតទេបើសិនជាអ្នកគ្រប់គ្រងsystem នឹងផ្ទាល់តែម្ដងនៅក្នុងក្រុមហ៊ុនរបស់គាត់អត់សូវមានជំនាញហ្មងចា៎បាទជាការពិត system បានល្អហើយប៉ុន្តែអ្នកប្រើប្រាស់សម្រាប់អ្នកប្រើប្រាស់ក្នុងការគ្រប់គ្រងនឹងគឺគាត់អត់គោរពតាមគោលការណ៍របស់ system មានន័យថារាល់មានន័យថានីតិវិធីនិងគោលការណ៍របស់គាត់ហ្នឹងគឺចេញតាមគាត់មានន័យថាកញ្ញាដឹងទេថានីតិវិធីរបស់គាត់ហ្នឹងចេញតាមមតកែឬក៏សច្ញានរបស់តកែអញ្ចឹងកាលណាដែលយកប្រព័ន្ធ system ធៀបជាមួយនឹងប្រព័ន្ធគ្រប់គ្រង SOP របស់ក្រុមហ៊ុនគាត់អត់ស៊ីសង្វាក់គ្នាអាហ្នឹងជាបញ្ហាអញ្ចឹងហើយមានន័យថាក្រុមហ៊ុនត្រូវតែមានប្រព័ន្ធគ្រប់គ្រងច្បាស់លាស់ដែលមានគោលការណ៍និងនីតិវិធីច្បាស់លាស់បត់បែនកុំបត់បែនលឿនពេកមានន័យថាកាលដែលគាត់ចង់ធ្វើ promotion ឬក៏គាត់ចង់ប្រើយុទ្ធសាស្ត្រថ្មីយ៉ាងហោចណាស់គាត់ទុកពេលឲ្យគេ3ខែឬក៏6ខែក្នុងការកែតម្រូវកុំឲ្យគាត់ថាបាត់ភ្លាមបាត់ភ្លាមកាលណាបាត់ភ្លាមបាត់ភ្លាមតាមមាត់ប្រព័ន្ធ system ក៏ទៅវារួចដែរបាទទៅអត់រួចដែរបាទកន្លែងហ្នឹងហើយដែលធ្វើមានបញ្ហាបាទចាជាប់តកតងគ្នាទាំងអស់ចាដូច្នេះបន្តទៅទៀតពាក់ព័ន្ធជាមួយនឹងអនាគតរបស់ប្រព័ន្ធបច្ចេកវិទ្យាតែម្ដងចានៅក្នុងក្រុមហ៊ុនអចលនទ្រព្យតើតានឹងអាចវិវត្តទៅក្នុងកម្រិតណាមួយទៀតនៅក្នុងវិស័យនេះផ្ទាល់តែម្ដងចាបាទតាមដែលខ្ញុំសង្កេតឃើញថាក្រុមហ៊ុនដែលបានប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាគ្រប់គ្រងក្រុមហ៊ុនគាត់ហើយគឺគាត់អភិវឌ្ឍខ្លួនលឿនមានន័យថាគាត់ចាប់ដើមពីអ្នកអភិវឌ្ឍដីឡូតូចឯងបាទដីឡូតូចឯងនៅពេលដែលគាត់គ្រប់គ្រងក្រុមហ៊ុនរបស់គាត់មានរចនាសម្ព័ន្ធត្រឹមត្រូវធ្វើឲ្យ data របស់គាត់ហ្នឹងច្បាស់លាស់ smooth គាត់អាចកាត់បន្ថយពេលវេលាក្នុងការប្រើប្រាស់ខ្ជះខ្ជាយហ្នឹងគឺគាត់ដប់ដោតទៅលើការងារបច្ចេកថ្មីថ្មីអញ្ចឹងហ្នឹងគឺគាត់ចាប់ដើមនឹកឃើញថ្មីអ្វីដែលថ្មីថ្មីទៀតហ្នឹងបាទថ្មីថ្មីទៀតហ្នឹងគាត់ upgrade system របស់គាត់ពីទូចទៅធំពីធំឡើងទៅ standard បាទអញ្ចឹងមានន័យថាខ្ញុំជឿជាក់ថាបងប្អូនដែលកំពុងប្រើ system ហ្នឹងគឺគាត់មានពេលវេលាច្រើនណាស់ដែលថា system ជួយកាត់បន្ថយអាពេលវេលាដែលរាំងស្ទះពីមុនមកហើយជួយឲ្យគាត់គិតយុទ្ធសាស្ត្រថ្មីថ្មីឲ្យបង្រីកក្រុមហ៊ុនរបស់គាត់បានលឿនបាទចា៎ដូចគ្នានេះដែរបងមានវិធីសាស្ត្រអ្វីខ្លះដើម្បីជួយទៅដល់បងប្អូនដែលជាអ្នករកស៊ីនៅក្នុងវិស័យនេះហើយគាត់អាចជោគជ័យនៅក្នុងវិស័យអចលនទ្រព្យនេះតាមរយៈការប្រើប្រាស់បច្ចេកវិទ្យានេះចា៎បាទជាការពិតខ្ញុំដូចតំណាងឲ្យខាង system NSO គឺខ្ញុំទទួលប្រឹក្សាយោបល់បាទទទួលប្រឹក្សាយោបល់មានន័យថាខ្ញុំអត់អាចបងប្អូនអាចតំណែងខ្ញុំបានដើម្បីសុំជួបប្រឹក្សាយោបល់សិនបាទអញ្ចឹងនៅពេលដែលខ្ញុំជួបជាមួយនឹងបងប្អូនប្រឹក្សាយោបល់ខ្ញុំនឹងអាចឲ្យជាមតិយោបល់ច្រើនតាក់ទងជាមួយនឹងនីតិគោលការណ៍នៃនីតិវិធីក្រុមហ៊ុនគាត់ក៏ដូចជាយុទ្ធសាស្ត្រមួយចំនួនដែលគេកំពុងតែដើរដូចថាមានក្រុមហ៊ុនមួយចំនួនដូចជាខ្ញុំលើកឧទាហរណ៍ថាអ្នកអភិវឌ្ឍដីឡូជាពិសេសអ្នកអភិវឌ្ឍដីឡូមានអ្នកអភិវឌ្ឍដីឡូមួយចំនួននៅតែប្រើមានន័យថារូបភាពនឹងការបែងចែកកម្រិតរបស់គាត់ហ្នឹងនៅទៀបដោយសារគាត់អត់មានជំនាញផ្នែកលក់អត់មានជំនាញផ្នែកលក់គាត់អាចបកគលការងារទូនាទី exclusive ការងាររបស់គាត់ហ្នឹងទៅឲ្យទៅជា group agent ដោយ group agent នោះគឺគាត់អត់មានជំនាញក្នុងការគ្រប់គ្រងបែបបច្ចេកវិទ្យាអញ្ចឹងឲ្យធ្វើឲ្យគាត់ហ្នឹងបាត់បង់ឱកាសនៃការរីកចម្រើនរបស់គាត់ដែរអញ្ចឹងមានន័យថាគាត់
ធ្វើយ៉ាងណាគាត់អាច consultant បាទជួបជាមួយនឹងអ្នកជំនាញដូចខ្ញុំខ្ញុំជំនាញនៅក្នុងវិស័យចំណាក់ទ្របហ្នឹងក៏ច្រើនបច្ចេកវិទ្យាក៏ច្រើនហើយជាមានប្រហែលជា37ក្រុមហ៊ុននៅក្នុងដៃកំពុងតែប្រើប្រាស់ពាក់ព័ន្ធជាមួយនឹងផ្នែកចំណាក់ទ្របអញ្ចឹងរាល់ក្បួនបាទរាល់ក្បួនរាល់យុទ្ធសាស្ត្ររាល់ប្រតិបត្តិការអីទាំងអស់ហ្នឹងគឺអាចនៅក្នុងគូក្បាលខ្ញុំហើយបាទនៅក្នុងគូក្បាលខ្ញុំហើយអញ្ចឹងគាត់ថាបងប្អូនជាការងាយបំផុតថលមកឬក៏តម្លាក់លេខនៅក្នុងពលកំពង់ឡាយហ្នឹងបាទកំពង់ឡាយហ្នឹងអាចសុំជួបខ្ញុំបាទបងប្អូនអាចណាត់ជួបខ្ញុំ1ម៉ោងឬក៏2ម៉ោងដើម្បីទៅជែកនិងប្រឹក្សាយោបល់តាក់ទងជាមួយនឹងក្រុមហ៊ុនបងប្អូនប៉ុន្តែសូមបញ្ជាក់ថាបើសិនជាបងប្អូនចង់រកស៊ី personal លក្ខណៈជាមានន័យថាគាត់ជា agency លក្ខណៈមានតែឯងឬក៏ចង់បើកក្រុមហ៊ុនប៉ុន្តែអត់ទាន់មានដៃគូទេបងប្អូនកុំអាលអីដោយសារឥឡូវនេះខ្ញុំចង់ទុកឱកាសនៅក្នុងពេលវេលានេះក្នុងចន្លោះពេលនេះគឺខ្ញុំចង់ឲ្យក្រុមហ៊ុនមួយចំនួនដែលគាត់កំពុងតែអភិវឌ្ឍដីឡូអភិវឌ្ឍគម្រោងនៅឋានហ្នឹងគាត់ជួបជាមួយពួកខ្ញុំសិនបាទជួបជាមួយពួកខ្ញុំសិនអញ្ចឹងខ្ញុំអងថ្ងៃនេះពេលវេលាហ្នឹងគឺខ្លីមែនតើហើយមិនព្រឹកមិញនេះជួបបានហើយមួយទៀតណាជួបហើយបានឆ្លៀតមកនេះបានអញ្ចឹងចាប់ពីហ្នឹងទៅខ្ញុំត្រូវមានអផយមិនទៀតអញ្ចឹងទុកពេលវេលាឲ្យអ្នកដែលក្រុមហ៊ុនដែលគេត្រូវការចាំបាច់បាទឲ្យគេត្រូវការចាំបាច់ព្រោះនៅពេលដែលខ្ញុំ consultant ការពីល្ងាចវិញខ្ញុំអាចជួបបានជិត3ម៉ោងបាទបើគាត់ថាជាការប៉ុណ្ណាគាត់ធ្លាប់ជួបជាមួយនឹងអ្នក consultant ក្រុមហ៊ុនផ្សេងផ្សេងគឺមានន័យថាគាត់គ្រាន់តែធ្វើ demo ឲ្យយ៉ាងយូរប្រហែលជា15នាទីទៅ20នាទីអស់សំណួរឯងអស់អាយសូអស់ហើយដែរអីដែរគាត់មិនបានយល់ដឹងច្បាស់ស៊ីជម្រៅទៅដល់ក្រុមហ៊ុនអចលនទ្រព្យអញ្ចឹងហើយបានថាមុននឹងបងប្អូនប្រើប្រព័ន្ធ system ដែលត្រូវបងប្អូនទៅជួបនឹង consultant ដែលជំនាញក្នុងការអនុវត្តនឹងសិនបាទចាអរគុណសម្រាប់ការចំអល់បង្ហាញបងប្អូនពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រក៏ដូចជាកលលើនៅក្នុងការដែលបងប្អូនអាចជ្រើសរើសប្រើប្រាស់ system ដែលត្រូវជាមួយនឹងអ្វីដែលបងប្អូនកំពុងតែធ្វើហើយបងក៏បានជម្រាបជូនដែរថាបងគឺជាអ្នកជំនាញម្នាក់ចាជាស្ថាបនិកក្រុមហ៊ុនបច្ចេកវិទ្យាដែលឈានមុខគេនៅប្រជាជាតិកម្ពុជាអញ្ចឹងបងប្អូនអាចធ្វើការណាត់ជួបដើម្បីធ្វើការប្រឹក្សាយោបល់ពាក់ព័ន្ធជាមួយនឹងការជ្រើសរើសក៏ដូចជាដាក់ system ប្រភេទណាដើម្បីត្រូវជាមួយនឹងក្រុមហ៊ុនរបស់បងប្អូនអញ្ចឹងបងប្អូនអាចទម្លាក់លេខនៅខាងក្រោមដើម្បីក្រុមការងារនឹងធ្វើការចាក្រុមការងាររបស់បងចានឹងធ្វើការផ្ដល់ជូនព័ត៌មានលម្អិតជូនបងប្អូនពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់បច្ចេកវិទ្យាហើយបងប្អូនក៏អាចខមមិនជាសំណួរនៅខាងក្រោមការ line នេះដូចគ្នាដែរនាងខ្ញុំនឹងធ្វើការលើកយកដើម្បីជូនទៅដល់វាគ្មិនបកស្រាយជូនបងប្អូនបើសិនជាបកស្រាយនៅក្នុងថ្ងៃនេះមិនអស់នាងខ្ញុំនឹងធ្វើការលើកយកនៅវគ្គក្រោយៗទៀតចាដែលបងជាវាគ្មិនប្រចាំសប្តាហ៍តែម្ដងសប្តាហ៍ក្រោយបងប្អូននឹងជួបជាមួយនឹងវាគ្មិនរបស់យើងសាជាថ្មីទៅលើប្រធានបទប្លែកៗនិងប្រធានបទច្រើនទៀតពាក់ព័ន្ធជាមួយនឹងការប្រាស់បច្ចេកវិទ្យាចាព្រោះថាសម័យនេះបើសិនជាបងប្អូនពេលខ្លះដឹងថាបច្ចេកវិទ្យាល្អហើយចាសំខាន់ហើយប៉ុន្តែអត់ដឹងថាគេប្រាស់ប្រាស់ដល់ឈ្មោះអីបច្ចេកវិទ្យាអី app ប្រភេទណាដែលប្រាស់ប្រាស់ត្រូវអញ្ចឹងក៏ជាឧបសគ្គមួយដែរដូច្នេះជាចុងក្រោយក៏សូមឲ្យវាគ្មិនធ្វើការថ្លែងចំណាប់អារម្មណ៍ក៏ដូចជាសារជូនទៅកាន់បងប្អូនដែលជាអ្នករកស៊ីនៅក្នុងវិស័យនេះដើម្បីឲ្យដើរទាន់សម័យកាលនឹងគេចា៎បាទអរគុណសម្រាប់ខ្ញុំបាទគឺដូចបងប្អូនដឹងអញ្ចឹងថាបងប្អូននឹងជួបខ្ញុំរៀងរាល់ថ្ងៃអង្គារបាទនៅក្នុង Extension Talk Show នេះពាក់ព័ន្ធជាមួយនឹងប្រព័ន្ធបច្ចេកវិទ្យាគ្រប់គ្រងទៅលើនៅក្នុងវិស័យអចលនទ្រព្យហ្នឹងអញ្ចឹងstate change គឺដែលគាត់មានគេហៅថា slogan ដោះស្រាយបញ្ហា360 degree នៅក្នុងវិស័យអចលនទ្រព្យអញ្ចឹងនៅក្នុងនោះដើម្បីធ្វើយ៉ាងណាដោះស្រាយ360 degree ក៏មានប្រព័ន្ធបច្ចេកវិទ្យាពាក់ព័ន្ធជាមួយដែរបាទប្រព័ន្ធបច្ចេកវិទ្យាពាក់ព័ន្ធជាមួយដែរអញ្ចឹងបងប្អូនចង់គ្រប់គ្រងអាជីវកម្មរបស់បងប្អូនពីតូចទៅធំពីធំទៅស្តង់ដាពីស្តង់ដាទៅបែងចែកចេញជា brand ច្រើនលក់ដល់ franchise ទៀតបងប្អូនត្រូវគិតពីប្រព័ន្ធចែកវិជាគ្រប់គ្រងសម្រាប់សមាជិកផ្នែកលក់ឬក៏សមាជិកឬក៏បងប្អូនដែលកំពុងតែរស់ស៊ីនៅក្នុងវិស័យអចលនទ្រព្យគេហៅថាទីភ្នាក់ងារ freelance បាទ freelance មានន័យថាគាត់ជាឯករាជ្យបាទឯករាជ្យគាត់បើនិយាយឲ្យត្រង់ទៅគេហៅថាអ្នកគក់ជេហ្នឹងឯងបាទ
ចឹងបងប្អូនមួយចំនួនដែលកំពុងរកស៊ីគក់ជេបាទកំពុងរកស៊ីគក់ជេបងប្អូនគួរតែចាប់ដើមបាទគួរតែចាប់ដើមរៀននៅប្រព័ន្ធបច្ចេកវិទ្យាដើម្បីធ្វើយ៉ាងណាឲ្យបងប្អូនអាចប្រមូលដុំគ្នាបានចឹងរងថ្ងៃនេះខ្ញុំឃើញគក់ជេគាត់មានម្នាក់មាន2នាក់បើសិនជាគាត់នៅខ្វះប្រព័ន្ធបច្ចេកវិទ្យាមានន័យថាមួយខែអញ្ចឹងគាត់អាចមានមួយខែពីរខែបាទមួយខែពីរខែអញ្ចឹងខ្ញុំលើកទឹកចិត្តបាទខ្ញុំលើកទឹកចិត្តដល់បងប្អូនដែលគក់ជេថាខ្ញុំនិយាយភាសាសាមញ្ញសាមញ្ញចាស់ឲ្យងាយស្រួលតាមពិតទៅគេអត់ហៅថាគក់ជេទេបាទពាក្យគក់ជេបើសិនជាក្នុងភាសាអង់គ្លេសគេហៅថា broker បាទ broker មានន័យថាទីគេជាទីភ្នាក់ងារលក់បាទទីភ្នាក់ងារលក់ប៉ុន្តែដោយសារពាក្យនេះបងប្អូនទាំងអស់គ្នាប្រើទលំទលាយទៅហើយក្នុងស្រុកយើងអញ្ចឹងខ្ញុំសូមចិត្តលើកទឹកចិត្តឲ្យបងប្អូនដែលទីភ្នាក់ងារលក់ឯករាជ្យឯករាជ្យតខ្លួនហ្នឹងប្រមូលដុំគ្នាបាទប្រមូលដុំគ្នាចងក្រងចេញជាធីមបន្ទាប់ទៅចងក្រងចេញជាធីមឲ្យបងប្អូនសិក្សាជាមួយខ្ញុំបានសិក្សាយ៉ាងម៉េចខ្ញុំអាចណែនាំនឹងការប្រើប្រាស់ website បាទអញ្ចឹងបងប្អូនអាចមាន website សម្រាប់អ្នកងាររបស់បងប្អូនហើយបងប្អូនអាចប្រើប្រព័ន្ធបាទប្រើប្រព័ន្ធជំនួយក្នុងការ upload គេហៅថា property listing របស់បងប្អូននៅក្នុង website ហើយក៏មាន data គេហៅថា AI generate ទៅ client ដែរគេហៅថាតាមរយៈ CRM ហ្នឹងអញ្ចឹងមានន័យថាមិនមែនតែសំដៅទៅលើតែក្រុមហ៊ុនធំធំ standard បានប្រើ CRM បានទេអញ្ចឹងបងប្អូនបុគ្គល 4-5 នាក់ហ្នឹងចងក្រងជាក្រុមហេតុអីបងខ្ញុំថាឲ្យចងក្រងជាក្រុមដោយសារបើសិនជាគាត់ធ្វើការម្នាក់ឯងការងារប្រកបនឹងយូរទោះគាត់ប្រើ system ជំនួយក៏យូរដែរបាទអញ្ចឹងគាត់អាចចងក្រងទៅចងក្រងថាឥឡូវយើងមាន5នាក់អញ្ចឹងបើសិនជាចង់ផ្ដោតទៅលើនៅក្នុងការប្រមូល listing នៅក្នុងរាជធានីភ្នំពេញអាចម្នាក់មួយខាងអាចម្នាក់មួយខាងទៅគាត់អាច upload ចូលនៅក្នុង app របស់គាត់ឬក៏នៅក្នុង website របស់គាត់អញ្ចឹងព័ត៌មាន data របស់ client របស់គាត់ហ្នឹងព័ត៌មានរបស់អនរត់ទៅ client របស់គាត់តាមរយៈ messenger តាមរយៈ email តាមរយៈអីហ្នឹងហើយអញ្ចឹងវាមានភាពងាយស្រួលច្រើនអញ្ចឹងសូមលើកទឹកចិត្តបងប្អូនទាំងអស់ឲ្យធ្វើយ៉ាងណាត្រូវតែរៀនបាទត្រូវតែរៀនប្រព័ន្ធបច្ចេកវិទ្យាបាទអរគុណច្រើន